18រូបនេះអាចប្រាប់អ្នករាល់គ្នាបានថាកុំចង់សាកជាមួយពូទីនលោកវីឡាឌីមើរពូទីនរួចក៏ហៅកាត់ថាពូទីនគឺជាប្រធានាធិបតីប្រទេសរុស្ស៊ីនិងជាមេដឹកនាំកំពូលនៅលើពិភពលោកយើងផងដែរសម្រាប់អ្នកដែលមិនសូវស្គាល់លោកប្រកាសជាមិនដឹងថាលោកគឺជាមនុស្សពូកែនិងខ្លាំងប៉ុណ្ណានោះទេយ៉ាងណាមិញ18រូបខាងក្រោមនេះគឺអាចប្រាប់អ្នករាល់គ្នាថាកំចង់សាកជាមួយនឹងពូទីនបន្ទាប់ពីបញ្ចប់ការសិក្សានៅមហាវិទ្យាល័យលោកពូទីនក៏បានចំណាយពេលធ្វើជាមន្ត្រីភ្នាក់ងារស៊ើបការណ៍សម្ងាត់ឲ្យ KGB រយៈពេល16ឆ្នាំទោះគ្មានកំភ្លើងក៏គ្មានបញ្ហាព្រោះលោកពូទីនក៏ទទួលបាននៅខ្សែក្រវ៉ាត់ខ្មៅជូដូកម្រិត6នៅខ្សែក្រវ៉ាត់ខ្មៅគីយ៉ូគូស៊ីនកៃខាន់ការ៉ាតេក្រុមប្រឹក្សាជាន់ខ្ពស់អ្នកជិះម៉ូតូរុស្ស៊ីក៏បានបោះឆ្នោតឲ្យលោកនៅក្នុងចំណាត់ថ្នាក់ Ohio Sergeant ហើយឈ្មោះក្រៅរបស់លោកគឺAbandon ដែលមានន័យថា The Destroyer លោកពូទីនក៏បានបើករថយន្ត Renault Formula 1នៅក្នុងល្បឿនរហូតទៅដល់150ម៉ាយនៅក្នុង1ម៉ោងលោកពូទីនក៏ដឹកនាំក្រុមកីឡា Ice Hockey ក្នុងវ័យក្មេងរបស់រុស្ស៊ីនៅក្នុងការប្រកួតមិត្តភាពជាមួយប្រទេស Frank Longលោកក៏ពូកែខាង outdoor sport ដូចជាការប្រមាញ់សត្វការចាប់ត្រីនិងការឡើងភ្នំផងដែរលោកក៏ពូកែខាងហែលទឹកផងដែរទោះមានវ័យជាង50ឆ្នាំក៏ដោយនៅក្នុងនាមជាអ្នកជំនាញខាងចាប់ត្រីលោកក៏បានបង្ហាញនៅរូបថតមួយនៅក្នុងនោះគាត់បានថតជាមួយត្រីដែលលោកចាប់បាននៅក្នុងតំបន់ស៊ីបេរីអតីតប្រធានាធិបតីលោក Bush ដឹងថាលោក Putin ក៏ចូលចិត្តកីឡាដូចនេះហើយក៏អញ្ជើញលោក Putin ទៅ Walker's Point នៅ Maine សម្រាប់ដំណើរកំសាន្តចាប់ត្រីដែលក្នុងនោះលោក Putin អាចចាប់បានលោក Putin ក៏បានបើកយន្តហោះទម្លាក់គ្រាប់បែក Torpedo Leo 160លោកពូទីនក៏អាចបើកនៅ Motorway Hungleader លោកពូទីនក៏បានដឹកនាំអ្នកវិទ្យាសាស្ត្រនៅក្នុងដំណើរជាច្រើនដូចជាការប្រមាញ់សត្វខ្លាជាដើមដើម្បីឲ្យអ្នកស្រាវជ្រាវអាចតាមដានសត្វនេះបានផងដែរដូចគ្នានេះដែរចំពោះខ្លាឃ្មុំតកកទម្ងន់506ផោននេះក្រៅពីនេះក៏លោកក៏បានបាញ់ត្រីបលែនប្រផេះដែលមានគ្រោះថ្នាក់ពីទូកដោយប្រាស្នាដើម្បីឲ្យអ្នកស្រាវជ្រាវអាចតាមដានសត្វនេះផងដែរលោកក៏ធ្លាប់ធ្វើដំណើរក្រោមទឹកដើម្បីមើលបំណែកនាវានៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសរុស្ស៊ីផងដែរនៅឆ្នាំ2011លោកក៏បានមួយទឹកជាមួយនឹងក្រុមការងារទៅកាន់ទីតាំងបុរាណវិជានៅឧបទ្វីប Tarman ប្រទេសរុស្ស៊ីភាគខាងត្បូងនោះដែរហើយនេះក៏ជាអ្វីដែលលោកបានរកឃើញនៅពេលគ្រូបង្វឹកជូដូជាយូ
មកហើយរបស់លោកបានស្លាប់លោកក៏បានឲ្យកងការពារនៅឆ្ងាយពីលោកហើយនេះជារូបថតដែលលោកដើរនឹងកាន់ទុកតែម្នាក់ឯង។